បាទស្វាគមន៍មកកាន់កម្មវិធីពេញចិត្តរបស់ Sandy ទូរទស្សន៍ MyTV នៅក្នុងវគ្គជាបន្តរបស់យើងដែលកម្មវិធីនេះឧបត្ថម្ភដោយទឹកដោះគោលាងមុខ DT សម្រាប់លាងសម្អាតផ្ទៃមុខនិងរវងភ្នែកជួយសម្អាតកាកសំណល់ដែលមាននៅលើផ្ទៃមុខបំបត្តិចំណុចខ្មៅខ្មៅនិងផ្ដល់ពន្លឺដល់ស្បែកឲ្យមានសម្រស់សារធាតុទឹកដោះគោធ្វើឲ្យស្បែកមុខសមរលោងដែលពុំមានជាជាតិកាត់ប្រើប្រាស់បានគ្រប់ប្រភេទស្បែកទទួលស្គាល់ដោយក្រសួងសុខាភិបាលដែលមានលេខប្រតិវេទ1406/11DT ស្អាតលើសពីការរំពឹងទុកបាទតាមការសន្យានៅក្នុងវគ្គនេះយើងនឹងជួយជំរុញការបង្ហាញសមត្ថភាពរបស់គណៈកម្មការកិច្ចការទាំង600ជើងដូច្នេះសូមអញ្ជើញទស្សនាទាំងអស់គ្នាបាទSencillo